សួស្តី YouTube ថ្ងៃនេះខ្ញុំចង់បង្ហាញអំពីរបៀបដែលយើងប្រើប្រាស់ GPS តាមទូរស័ព្ទដៃដោយមិនចាំបាច់យើងទៅទិញ GPS នៅតាមទីផ្សារយកមកដាក់ក្នុងឡានឬម៉ូតូរបស់យើងទេគ្រាន់តែប្រើទូរស័ព្ទដៃនោះក៏អាចប្រើជា GPS បានដែរបាទកម្មវិធីនេះដែរវាមានប្រយោជន៍សម្រាប់តាមដានឡានតាមដានម៉ូតូតាមដានប្តីរបស់យើងតែគាត់ទៅណាថ្ងៃនេះគាត់ទៅកាឡាអូខេឬគាត់ទៅធ្វើការទៅជួបអ្នកណាទៅជួបអ្នកណាអូខេអញ្ចឹងfollow ខ្ញុំទាំងអស់គ្នាបាទយើងចូលទៅកាន់ Play Store តបមកទៀតយើងនិយាយពាក្យថា tracker បាទនេះខាងលើនេះ tracker device ណា tracker deviceយើងឃើញ app លោតឡើងមកហើយ tracker device locator អញ្ចឹង app នេះខ្ញុំបាន install ហើយបើសិនជាមិត្តភក្តិទាំងអស់គ្នាចង់ប្រើប្រាស់អញ្ចឹងយើង install ណាឥឡូវខ្ញុំបាន install ហើយអញ្ចឹងខ្ញុំគ្រាន់តែចុចពាក្យថា open ដើម្បីបើកវាណាឬក៏មិនបាច់ open ទេខ្ញុំ back វាមកក្រោយវិញទៅរកកន្លែងដែលយើងបាន download បាទនេះអសរ T នេះបញ្ជាក់ពីកន្លែងដែលយើងបាន download វាមិញណាអសរ T ហ្នឹងគឺ tracker នេះអញ្ចឹងខ្ញុំចូលទៅកាន់វាហើយហើយសូមបញ្ជាក់ផងដែរថាអ្នកដែលចង់ប្រើកម្មវិធីនេះគឺត្រូវតម្រូវឲ្យមានទូរស័ព្ទ2ទូរស័ព្ទ1គឺយើងទុកកាន់ខ្លួនឯងសម្រាប់មើលណាសម្រាប់មើលថាតើទូរស័ព្ទ1ទៀតធ្វើដំណើរទៅណាអញ្ចឹងបើន័យថាទូរស័ព្ទ1ទៀតឧទាហរណ៍យើងចង់តាមដានឡានយើងយកអាទូរស័ព្ទ1ទៀតហ្នឹងដាក់ក្នុងឡានទៅណាយើងអាចបិទជាសំឡេងរោបិទជាសំឡេងញ័រគ្រាន់តែដាក់តេមកធម្មតាគឺគ្មានសំឡេងអីទាំងអស់ហើយយើងអាចដាក់នៅក្លុកកលៀតណាតែតែយើងណាឲ្យតែវាទាមទារឲ្យយើងបើក location ហើយនឹងអ៊ីនធឺណិតមានអ៊ីនធឺណិតណាអញ្ចឹងទូរស័ព្ទឥឡូវសម័យឥឡូវគឺវាតែងតែមានអ៊ីនធឺណិតទាំងអស់ណាបាទអញ្ចឹងបើសិនជាយើងចង់តាមដានទូរស័ព្ទមួយទៀតថានៅទីណាអញ្ចឹងយើងចូលទៅសញ្ញាបូកនេះណាយើងយកពាក្យថា add device add device អញ្ចឹងកន្លែង name នេះយើងទៅសេឈ្មោះអីក៏បានឬឈ្មោះយើងចង់ប្រើប្រាស់ឈ្មោះអីក៏បានដែរណាឧទាហរណ៍ថាឈ្មោះ David ឈ្មោះរចនាអូខេហ្នឹងស្រេចតែយើងដាក់ខ្លួនឯងណាឈ្មោះអីក៏បានដែរអត់ប្រកាន់បន្តមកទៀត pairing code នេះយើងអាចចូលទៅក្នុងទូរស័ព្ទមួយទៀតណោះណាទូរស័ព្ទមួយទៀតដែលយើងដាក់ក្នុងឡាននោះយើងចូលទៅ download កម្មវិធីដូចគ្នាមកបន្តមកទៀតយើងបើកវាដូចគ្នាមកអូខេអញ្ចឹងចាំមើលខ្ញុំធ្វើទូលើទូរស័ព្ទមួយទៀតឲ្យមើលណាគឺយើងចូលសញ្ញាបូកដូចគ្នាអញ្ចឹងប៉ុន្តែយើងចុចពាក្យថា track me ណាយើងចុចពាក្យថា track me complete គឺបើក location ផងណានេះ location អូខេបើក location សិនយើងចុចពាក្យថា track me នេះណាអូខេអញ្ចឹងយើងនឹងឃើញលេខកូដណានេះលេខកូដ AC48HDFD បន្ទាប់ពីយើងឃើញលេខកូដហ្នឹងហើយយើងចូលទៅកន្លែងយើងមកអាទូរស័ព្ទដែលយើងចង់តាមដាននេះនេះអាទូរស័ព្ទយើងប្រើនេះយើងយកអាពាក្យ add device មិញហ្នឹងអញ្ចឹងយើងវាយកន្លែងលេខកូដនេះយើងវាយលេខកូដដែលយើងឃើញមិញហ្នឹងឃើញនៅលើទូរស័ព្ទមួយទៀតដែលយើងចង់តាមដានណោះណាយើងវាយលេខកូដហ្នឹងហើយយើងចុច enter ដើម្បី pair វាណានេះអញ្ចឹងយើងចុច pair ទៅវានឹង load GPS ចេញមកនៅលើទូរស័ព្ទដៃដែលយើងប្រើនេះហើយណាវានឹង load រត់ទៅ GPS ទូរស័ព្ទមួយទៀតនៅក្នុងឡានឬក៏ទូរស័ព្ទមួយទៀតនៅក្នុងម៉ូតូដែលយើងចង់តាមដានអ្នកណាម្នាក់នោះណាអញ្ចឹងវានឹង load GPS ហ្នឹងឧទាហរណ៍ថាឡានហ្នឹងត្រូវចោលលួចចោលកំពុងតែជុះកំពុងតែជីកឈ្មោះទៅកំពង់សោមណាអញ្ចឹងយើងឃើញ GPS វារត់ទៅរត់ទៅតាមឡានហ្នឹងរហូតណាអូខេអាហ្នឹងគឺវាងាយស្រួលអញ្ចឹងហើយយើងមិនបាច់អស់ថ្លៃបង់សេវាថ្លៃទិញ GPS ទៀតទេណាចឹងខ្ញុំមានតែប៉ុណ្្នឹងចាំជួបគ្នានៅក្នុងឱកាសក្រោយទៀតនៅក្នុង software ណាអូខេអរគុណច្រើនសូមជម្រាបលា